ចេញទូកលេងតាមគង្គាយើងនាំគ្នាគួយគុណសពព្រឹករៃបាំងសារីស្រខៀវខ្ចីដល់កំរស្រីរីកពេលព្រឹកព្រលឹមសុំទៀតណាអើយណែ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 ហ៎ឯងគឺឯងគឺស្រានេះមិនមកមុខទេណាតែចិត្ត20មុខជាប់គ្នាម្នាក់តិចដាក់តិចអើសល់ដល់តិចដាច់ប្រពន្ធចាញ់អូលគ្នាអញហ៎មើលហើយសុំបានគេនេះភ្លឺមាត់ហ៎ធ្វើមិនបានភ្លឺមាត់គេគេទិញឲ្យសង្សារគេដើម្បីសង្សារគេខាងស្រីគេអត់អត់ញ៉ាំគេគប់ក្បត់ចោលអូអញប្លង់ចាប់លើក្រុមមែនញូទៀតណាអញបាយភ្លើមាន់អញមិនសូវខឹងអញស្អប់បំផុតគប់អំបិលម្រេចក្រូចឆ្មាមកទៀតនេះអាមកអាណាមិនឈឺចាប់អាចេះលោកឲ្យហក់បុកជាងហ្មងចាណែអាចសួរតិចតាំងពីចេះសុំទៀនមកដែលខាតអត់នេះមិនដែលសុំទៀនខាតទេហ่ะវាអាចសុំខាតអានេះមិនឯដឹងមិនទេពីឆ្នាំទៅមិញបុននៅកពតអញទៅសុំនឹងបាន50ម៉ឺនទូច្រើនណាស់ដល់ឆ្នាំនេះគាត់ទៅគេចុះគូក្រាមភ្លាមអញប្រមូលបងប្អូនអញដាក់មួយឡានទៅមកទៅដល់ចៃដល់យប់នឹងភ្លៀងហើយមានណាមកទេបើសុំមិនបានយប់នឹងហើយមិនវាយចេញឆ្លងកែបវិញទៅដូចកែបអាខាតគ្រាន់អញដើរសុំ4ខែនាំរួចដើមវិញនេះទៅកើតទុកអញជួតិចណាព្រោះយ៉ាងម៉េចទៅใน brainstorm ពីរឿងនៃអង្គសិក្ខាសាលាសិក្សាស្រាវជ្រាវអំពីច្បាប់នៃការសុំទានដល់ម៉ានហើយអញតសេបត់បញ្ជានឹងចាញ់អស់ហើយនៅតែអនុម័តទេហើយមានឲ្យក្រុមអ្នកវិភាគទស្សនវិទូគេគេអនុម័តទៅអញមានអស់ហើយឥឡូវឲ្យចាំស្ដាប់ណាឲ្យទៅអានទៅច្បាប់វាមានច្បាប់វាល្អរ៉ូស៊ីវាអត់ខុសច្បាប់អានេះ International Beggar Alliance សម្ព័ន្ធអ្នកសុំទានអន្តរជាតិបទបញ្ជាផ្ទៃក្នុងដើម្បីឲ្យការសុំទានប្រកបទៅដោយសក្តានុពលនិងមានភាពរីកចម្រើនសមាជិកក្នុងសម្ព័ន្ធភាពអ្នកសុំទានអន្តរជាតិត្រូវអនុវត្តតាមយុទ្ធវិធីដូចខាងក្រោម Yes sir 1រាល់ការសុំទានម្ដងម្ដងត្រូវចេះប្រើទឹកមុខឲ្យវាកំសត់ប្រើសម្ដីនិយាយខ្សៅខ្សៅធ្វើឲ្យគេអាណិតបើអាចហូរទឹកភ្នែកបានក៏ជាការល្អមិនត្រូវភ្លេចខ្លួនញញឹមឬសើចដែលធ្វើឲ្យគេដឹងថាយើងសប្បាយចិត្តនោះឡើយ2សម្លៀកបំពាក់មិនត្រូវឆើតឆាយហួសឋានានុក្រមដែលនាំឲ្យអ្នកដែលយើងត្រូវសុំគេដកការជឿទុកចិត្ត3មិនគួរហូបចំណីអាហារណាដែលគ្មានអនាម័យបណ្ដាលឲ្យឈឺខានបានដើរសុំទានជាហេតុនាំឲ្យដាច់ម៉ួយមិនចេះសេអត់សាច់ច្បាស់ឡើយនេះវិញតែច្បាស់មិនត្រូវប្រឹងស៊ីចុកបណ្ដាលឲ្យមានរូបរាងធាត់ពេកទេនាំឲ្យប្រះចាកវិធានការនៃការសុំចុះយើងអានេះចុះតែមិនប៊ូធាត់ដែរតែមិនគេលែងឲ្យដែរ4គួរមើលកាលៈទេសៈមិនត្រូវសុំនៅពេលដែលប្តីប្រពន្ធគេឆ្លោះតតែងគ្នាឬម៉ែក្មេកកំពុងជេរកូនប្រសាឬប្តីដែលត្រូវប្រពន្ធដេញចេញពីផ្ទះថ្មីថ្មីនោះឡើយព្រោះអាចបណ្ដាលឲ្យយើងបែកក្បាលជាយថាហេតុប្រការ5ត្រូវមានគំនិតអាប់ដេតបដូរស្ទីលប្លែកប្លែកដើម្បីប្រជាប្រិយភាពក្នុងការសុំហើយបើសុំម្ដងជាពីរដងគេនៅមិនអោយត្រូវបដូរទៅសុំកន្លែងផ្សេងទៀតមិនត្រូវនៅផ្សុំអង្វរដដែលដដែលបណ្ដាលអ្នកឲ្យអ្នកយើងត្រូវសុំនឹងគេខ្មាស់អៀនធុញទ្រាន់នឹងយើងឡើយនិយាយឲ្យខ្លីគឺសាំតប៉ែ6មិនត្រូវចូលទៅផ្សុំនៅផ្ទះណាដែលមានស្លាកសញ្ញាឆ្កែកាចអើទស្សនៈព្រោះអាចបណ្ដាលឲ្យខំយើងអាយ៉ាយាយបាន7មិនគួរកាន់យករបស់ដែលគេមិនទាន់អនុញ្ញាតនិងមិនត្រូវយករបស់ណាដែលមិនសមយកដូចជារថក្រោះយន្តហោះមីនតោនខ្ទមអ្នកតាជាពិសេសគឺក្តារមឈូសហើយនឹងម៉ងខ្មោចយករួចអានេះយកមកយកអីយកអីចង់ចង់ស៊ីកើត8ពេលចប់ម៉ោងសុំទានត្រូវដេកតាមចិញ្ចើមខ្នល់ឬសំយាបផ្ទះគេឲ្យបានត្រឹមត្រូវត្រូវចងមុងអុចធូកមូសបើអាចដាក់កង្ហារឬម៉ាស៊ីនត្រជាក់បានកាន់តែអេមតាមលទ្ធភាពដែលអាចធ្វើទៅរួចអើ 9ហាមសុំនៅពេលដែលគេកំពុងបរិភោគត្រូវរងចាំដល់ពេលគេគិតលុយសិនចាំចូលទៅសុំ អូល្អ 10ត្រូវរៀបចំប្រព័ន្ធគណនេយ្យហិរញ្ញវត្ថុ Account and Finance ឲ្យបានច្បាស់លាស់រាល់ចំណូលលុយកាក់ដែលបានមកពីការសុំទានមិនត្រូវយកទៅលេងល្បែងស៊ីសងឬក៏ផឹកស៊ីលោកឡាឬក៏ប្រើប្រាស់គ្រឿងញៀនជាដាច់ខាតត្រូវសន្សំលុយទុកដើម្បីទិញរបស់របរប្រើប្រាស់ដូចជាផ្ទះល្វែងទូរស័ព្ទទំនើបទំនើបឡានម៉ូតូដើម្បីជាមធ្យោបាយជួយឲ្យការសុំទានមានសេវាកម្មល្អគួរជាទីមោទនភាព អានេះសុំបានលឿន ហាមដាច់ខាតប្រើឧបករណ៍តន្ត្រីបុរាណធ្វើជាឈ្នាន់ដើម្បីសុំទានដូចជាទ្រស្ករចាប៉ីខ្លុយលាក់និងលាក់បើបងប្អូនចេះស្ទាត់ជំនាញយើងខ្ញុំអាចរកការងារឲ្យបងប្អូនធ្វើល្អបានប្រាក់ខែវិវត្តសមរម្យប៉ុន្តែសប្តាហ៍នេះគឺខ្ញុំសុំទានគេ នេះសុំទានឯងឲ្យប្រាក់ខែគេទៀត ច្បាប់នេះទុកជាអាសាបងចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅ អាហើយចឹងសរសេរអី ព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់ទូរស័ព្ទលេខ092 130007ចម្លងជូនការិយាល័យសុំទានសាធារណៈសន្តិសុខសន្តាប់ធ្នាប់អ្នកសុំទានបិទប្រកាសតាមគោលដៅដែលយើងខ្ញុំឈរជើងតម្កល់ទុកជាឯកសារសម្រាប់តែនាយក្រូចនិងនាយពាក់បេតែប៉ុណ្ណោះធ្វើនៅកន្លែងហ្នឹងថ្ងៃហ្នឹងខែហ្នឹងឆ្នាំហ្នឹងប្រធានក្រុមប្រឹក្សាសម្របសម្រួលអ្នកសុំទានប្រចាំតំបន់ Region Operation Manager IBA ហត្ថលេខាប្រុសស្អាតពាក់មី យេដាក់មួយ តែធ្វើខ្លីខ្លះទេឲ្យប្រាប់អី អឺឯងចង់បន្ថែមខ្លះហី នេះចដូនយតាអើយកាច់កាច់អាក្រូច អេកាច់អីវិញឯងចង់បន្ថែមខ្លះ ថាអីគេ យើងចង់បន្ថែមចេះយើងត្រូវប្រុងប្រយ័ត្នជានិច្ចចំពោះសត្រូវដែលប៉ុងប៉ុនប៉ងប្រហារយើងចំពោះមុខឧទាហរណ៍លុយដែលយើងសុំបានហើយការយើងកាន់បញ្ញាគេពេកអាចនឹងមានក្មេងហាត់ការវាយយកវិញណា អើ ហើយយើងដើរសុំទានត្រូវភ្ជាប់មកជាមួយនៅអត្តសញ្ញាណប័ណ្ណរូបថតឃើញមុខឲ្យបានច្បាស់ជាពិសេសគឺលុយអាប់ អើ អានឹងការពារករណីដែលយើងលើកដៃបងអើយសុំ100មកគេអត់មានលុយអាប់ទេយើងត្រូវអាប់ជូនអតិថិជនវិញយ៉ាងពេញចិត្ត មកក្លែមហើយគីឡូប្រហែលក្លែម អើយជាងបាត់ជាងបាត់ បាយអមមក យើងបាត់ បើសិនលោតបាត់បងពិតមិនខទេណាថ្លៃមើលស្រែចំការរាប់ផាច់តាណាថ្លៃអ្វីបើបងសុំទានតែបងមានភក្តីដើរសុំទានរាល់ថ្ងៃគឺដើម្បីស្នេហាបើសិនលោតបាត់បងពិតមិនខទេណាអូនមើលស្រែចំការរាប់ផាច់តាណាថ្លៃអ្វីបើបងសុំទានតែបងមានភក្តីដើរសុំទានរាល់ថ្ងៃនេះដើម្បីហើយ គាត់នេះស្លៀកពាក់ស្អាតបានមកថោកណាស់អី អូយបើអត់ជារោមងខ្មោចប្រទេសចែកដី បាក់ចា អ្នកនឹងសបាយមែនសបាយមែនអ៊ំស្រីដឹងតែជា បាក់ចា អើយលោកឲ្យលោក បាទថៃ បាទ លោកអ្នកសបាយ អឺសបាយស្អីដើរសុំទានគេអត់បាយព្រឹកគេព្រឹកងាយសបាយ ឃើញច្រៀងរាំមិនហ្នឹង ខ្ញុំយល់ខ្ញុំហូបចុករបស់សល់ពីគេហ្នឹង កេះសល់ពីគេទេបងអើយខ្ញុំមិនសบายចិត្តអីទេ តែសល់អីឃើញលោកសបាយណាស់ឥឡូវអ៊ំខ្ញុំគាត់មានជំងឺគាត់ខ្វះជាតិសបាយ ហើយអត់បាយព្រឹកងាយរកអីសបាយនេះសង្ស័យឯងស្គាល់លេខទូរស័ព្ទឡានពេទ្យឈួតទេអា ខ្ញុំមិនស្គួតទេខ្ញុំមកសុំអាវលោកទាំងពីរហ្នឹងដើម្បីយកឲ្យអ៊ំខ្ញុំជាបាលជំងឺ អាវហ្នឹង បាទលោកចិត្តល្អណាស់លោក យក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 អាវទៅកំឡោកកំឡោកផឹក លាក់ដល់ណា វៃបើសិនជាសាក់សិតចឹងមែនហើយ ឲ្យគាត់ណា ដាក់ទៀតណាគីឡូជាតិក្រោយយើងមានសំណាងបានកើតជាកូនអ្នកមានកុំឲ្យវេទនាដូចជាតិនឹងទៀត បាទ ឲ្យខ្ញុំទៅខ្ញុំអត់ភ្លេចគុណឲ្យតែអ៊ំខ្ញុំជា ឲ្យអស់ ដឹងតែសាក់សិតដឹងតែជា នឹងយកទៅព្យាបាលជាយកចុះ បាទ នឹកគ្នា អរគុណច្រើនលោកមានអំបិលម្រេចទេលោក យកទាំងអស់ហ្មងទៅអើក៏ទៅ យើងលីហើយលីហើយ យើងវាលហាប៉ុណ្្នឹងអានេះស្លៀកពាក់ស្អាតឡាមយើងយើងហើយចាំមើលវាយកអាវយើងទៅចាំមើលយើងដេកមូស៊ីដល់ អាចចាំមើលចាំមើលដល់ពេលគេឃើញសាច់យើងធាត់សឹងសគេលែងឲ្យលុយ ហើយសើគេឃើញយើងដើរដោះអាវគេថាយើងឈួតទៀត បាទបាទបាទ ហើយចាំមើលយកទៅអញឋានបោកទឹក3ខែចឹង អឺគេទៅចោលឈួតប្រហែលអាមិញដែរបើបាត់អាតាក់ស៊ីហ្នឹងវាទៅ7យប់7ថ្ងៃហើយដើរមកឯងប្រពន្ធឯងរត់តែឡើងគីឡូទៀតហើមហ្នឹងគួយឯងគួយអ៊ំអើយអ៊ំបានហើយជាឡើយហើយអ៊ំជាឡើយហើយឯណាឯណាមនុស្សបាទអត់មនុស្សទេយកអាវមកហើយអាវអ្នកសបាយអូអូអូប្រហែលថាណាអញកហាប់បដីយកអាវលហែកលហុយចឹងមកហីអាវសាក់សិតឃើញគេច្រៀងរាំសាក់សិតបាយសបាយណាស់លៀបពាក់កៅអៅដូចអ៊ំទៅដល់បាក់ចិត្តណាទៅដល់មួយទៀតបាក់ចិត្តណាកើតទេអាវនេះអាវអ្នកសបាយចង់គេសបាយហ៎បាទឲ្យអ៊ំពាក់ជាឡើយហើយអ៊ំជាឡើយហើយម៉ែវាញ៉ាំមិនជឿតែអែមិនបាច់ពាក់ទេគ្រាន់តែដាក់ពីលើទៅក៏ជាដែរអាពាក់សាក់សិតសាក់សិតមែនណាមើលមើលសបាយហ្មងគាត់សបាយណាស់ហ៊ូនគាត់អង្គុយពីរនាក់ខៅអៅលហេកលហែកមែនក៏ប៉ុន្តែគាត់មានការសបាយចិត្តផឹកស៊ីអូយគាត់រួមច្រៀងនៃបងអូយបានបងពិតមិនខំទេណាបងមានតែកំការរកអត្តាយោណាស្រីយោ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 ជាមែនអំជាមែនអូយខ្ញុំជាឲ្យវាខ្ញុំជាឲ្យអំជាមែនតាក់ស៊ីបានពីណាមកអាវណាមកឯងមានបានមកពីអ្នកសុំទានឥឡូវទៅហៅអ្នកសុំទានមកបាទបាទបានគុណហើយអ្នកមានគុណអើយអូយខ្ញុំមិននឹកស្មានថាអាវលហែកនឹងឲ្យខ្ញុំជាសោះអំអើយអំហែកចិត្តណាស់នេះចូលមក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 ក្មួយក្មួយចូលមកនោះមានខ្វែដល់គោតកអត់អើមិនបញ្ហាទេមានមកមានអ្នកមានគុណអឺល្អណាស់អើយឃើញឯម៉ែវាណាឯងអើយឃើញទេគ្រាន់តែអ្នកសុំទានគេហ៊ានលះបង់អាវនេះដើម្បីឲ្យខ្ញុំជាហើយចុះយើងនេះទ្រព្យសម្បត្តិហោហៀមិនក៏ខ្ញុំចិត្តកំណាញ់នឹកមិនឃើញសោះអញ្ចឹងឯងគួរអាណិតគ្នាណាឯងណាឯងអើឥឡូវណាបងអូនទាំងពីរណាឥឡូវហ្នឹងយើងគេហៅថាដៃជើងស្មារឹងណាក្មួយបងអូនបាទអញ្ចឹងណាឥឡូវចេះទៅលះបង់អាមុខរបរហ្នឹងទៅមកនៅជាមួយអ៊ំឯនេះបាទអរគុណអ៊ំហើយដោយថាចេះជនទាំងអស់គ្មានជនណាដែលថាសបាយចិត្តតែរហូតនោះទេហើយក៏ខ្ញុំនេះក៏ថាមិនមែនជាអ្នកសបាយចិត្តអីដែរបាទបាទគ្រាន់ថាខ្ញុំចេះរៀបចំជីវិតខ្ញុំឲ្យមានសបាយអីអញ្ចឹងខ្លះទៅដូចថាមកពីអ៊ំស្រីហ្នឹងចេះតែគិតតែរឿងទ្រព្យសម្បត្តិហ្នឹងខ្លាំងពេកគួរតែមានទ្រព្យសម្បត្តិហ្នឹងគួរតែធ្វើបុណ្យធ្វើទានសម្រាប់ជាតិក្រោយខ្លះទៅបាទមែនហើយក្មួយអ៊ំអរគុណខ្លាំងណាស់ណាដែលអ៊ំក្មួយបានជួយអ៊ំឥឡូវនេះឈប់សុំទានគេទៅមកនៅជាមួយអ៊ំណាអ៊ំចែកទ្រព្យសម្បត្តិឲ្យរស់ស៊ីណាក្មួយឥឡូវទុកឲ្យអ៊ំសងគុណណាបាទអ៊ំទ្រព្យសម្បត្តិជួយជនកុមារកំព្រាអីផងហ្នឹងពីថ្ងៃនេះទៅអ៊ំនឹងជួយណាតាមកុមារកំព្រាបាទរឿងកំប្លែងខ្លីសន្មត់ចប់រកកំហុសក៏ឆ្កងក៏សូមមេត្តាខន្តីអភ័យទោសហើយខ្ញុំបាទក៏សូមអរគុណដល់សំអាងការបូតាដែលបានឧបត្ថម្ភនៅសម្លៀកបំពាក់ដល់ក្រុមកំប្លែងយើងខ្ញុំបាទសូមអរគុណបាទសូមអរគុណដល់បងបងប្អូនក្រុមកំប្លែងទាំងអស់បាទសូមអរគុណណាស់រឿងកំប្លែងថ្ងៃនេះពិតជារំភើបចិត្តមែនទែនមកកោះអត្ថន័យនៃការអប់រំចាទទួលទានកាលណាអស់ចាបាទសេចក្តី